ទសេចន្យូនជាទីមេត្រីបើតាមការចេញផ្សាយដោយសារព័ត៌មានសិនហូនរុស្ស៊ីថ្ងៃទី28មិនិលាឆ្នាំ2020បានបញ្ជាក់ឲ្យដឹងថាកាត់ត្រឹមថ្ងៃសៅរ៍សប្តាហ៍នេះចំនួនអ្នកឆ្លងកូវីដ19នៅទូទាំងពិភពលោកបានកើនដល់6សែន1478នាក់និងស្លាប់ចំនួន27562នាក់ សាកលវិទ្យាល័យអាមេរិក John Hopkins <coughs> ដែលកំពុងតាមដានជាប្រចាំចំពោះករណីឆ្លងជំងឺកូវីដ -19 នៅក្នុងសហរដ្ឋអាមេរិកនឹងទូទាំងពិភពលោកតាមប័ណ្ណបញ្ចេញទួលេខ្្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  នេះបតាមការរត់ស្រង់កັບខ្សែដោយសារបរមានសន្ធុនៅវេលាមោង5:00នាទីល្ងាចថ្ងៃសៅរ៍ទី28ខែមិនិលឆ្នាំ2020ក៏បញ្ជាក់ថាប្រទេសដែលមានករណីឆ្លងចរញ្ជាងគេបំផុតនៅលើពិភពលោកពេលនេះគឺสหรัฐអាមេរិកដោយនៅទូទាំងរដ្ឋចំនួន50មានការឆ្លងសរុប104000ករណីខណៈប្រទេសអ៊ីតាលីស្ថិតនៅទ្វីបអឺរ៉ុបវិញជាប្រទេសមានមនុស្សស្លាប់ច្រើនជាងគេបំផុតដោយសារតែជំងឺ COVID-19 រហូតដល់ទៅជាង91000នាក់ដែលជាចំនួនច្រើនជាងប្រទេសជិតខាងរហូត đo tờ chật bầy đông ảnh nổ.